អ្នកនាំពាក្យជើងគោករបស់ថៃលោកវិនថៃសូវរីបានថ្លែងនៅព្រឹកថ្ងៃទី29ខែតុលាឆ្នាំ2025នេះថាខាងភាគីថៃកំពុងត្រៀមបញ្ជូនវីរៈកងទ័ពកម្ពុជាចំនួន18នាក់មកកម្ពុជាវិញប៉ុន្តែ ខាងភាគីថៃត្រូវប្រាកដចិត្តថាខ្មែរយើងស្មោះត្រង់ជាមួយថៃអត់ធ្វើតាមលក្ខខណ្ឌទាំង4របស់ថៃដូចជាដកទ័ពដកអាវុធធុនធ្ងន់ដោះមីនតាមបណ្ដោយព្រំដែននិងការបង្ក្រាបល្បែងអនឡាញ3ដែលថៃនិងកម្ពុជាបានធ្វើរួមគ្នាទី1ដកអាវុធធុនធ្ងន់ចេញពីព្រំដែនរៀងខ្លួននិងដោះមីននៅកន្លែងមួយចំនួនការបង្ក្រាបល្បែងអនឡាញចឹងបានថាភាគីថៃនេះណារកលេសរកល្បិចរហូតក្នុងការបង្អាក់រំខានឬក៏រកលេសក្នុងការបញ្ជូនវីរៈកងទ័ពខ្មែរទាំង18នាក់មកកម្ពុជាវិញប៉ុន្តែយ៉ាងណាក៏ដោយខ្មែរអត់មានការបារម្ភទេពីព្រោះមានប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាសាក្សីហើយប្រសិនបើកម្ពុជាដកអាវុធទន្ធ្ងន់ហើយថៃនៅតែបំពេញដឹងតែត្រូវថ្មោងរបស់សហរដ្ឋអាមេរិកហើយប៉ុន្តែជឿជាក់ថាវីរៈកងទ័ពខ្មែរទាំង18នាក់នឹងវិលត្រឡប់មកកម្ពុជាវិញពីព្រោះថៃមិនអាចក្រឡេកក្រឡាច់ទេដោយសារតែកិច្ចសន្ធិសញ្ញាសន្តិភាពដែលមានអាមេរិកធ្វើជាមេថៃមិនអាចក្រឡាស់សំដីបានទេណាបងប្អូន ឧបត្ថម្ភដោយ Lady Lara SD គិតពីសម្រស់និងសុខភាពជាចម្បង។